Asian mình ai thua chỉ mình chấp tiếp World Cup 2034 bàn tỷ. មហិច្ឆតានៅក្នុងការរៀបចំព្រឹត្តិការ FIFA World Cup របស់ប្រទេសនៅក្នុងតំបន់អាស៊ានត្រូវរលាយអស់ហើយក្រោយសហព័ន្ធកីឡាបាល់ទាត់ឥណ្ឌូនេស៊ីបានប្រកាសដកខ្លួនចេញពីការដេញថ្លៃធ្វើជាម្ចាស់ផ្ទះបាល់ទាត់ពិភពលោកឆ្នាំ2034ដោយបើកផ្លូវនិងគាំទ្រអារ៉ាប៊ីសាអូឌីតដើម្បីឈ្នះសិទ្ធិធ្វើម្ចាស់ព្រឹត្តិការណ៍មួយនេះ កាលពីថ្ងៃទី11ខែតុលាកន្លងទៅនេះលោកអេរិកថូហីដែលជាប្រធានសហព័ន្ធបាល់ទាត់ឥណ្ឌូនេស៊ីបានពិភាក្សាជាមួយនឹងប្រទេសអូស្ត្រាលីជុំវិញការងារសហការគ្នាដេញថ្លៃរៀបចំព្រឹត្តិការណ៍ World Cup ឆ្នាំ2034ដែលមានការចូលរួមពីប្រទេសអាស៊ានម៉ាឡេស៊ីនិងសិង្ហបុរីផងដែរការលើកឡើងរបស់លោកថូហីនេះគឺស្របពេលជាមួយនឹងប្រទេសអារ៉ាប៊ីសាអូឌីតក៏បានឈានដល់ដំណាក់កាលទី2ទៅហើយនៅក្នុងការដាក់ដេញថ្លៃសំណើធ្វើជាម្ចាស
្តិការណ៍ដ៏ធំមួយនេះរវាងឥណ្ឌូនេស៊ីអូស្ត្រាលីសិង្ហបុរីនិងម៉ាឡេស៊ីនេះបានធ្វើឲ្យអ្នកគាំទ្របាល់ទាត់នៅក្នុងទ្វីបអាស៊ីជាពិសេសតំបន់អាស៊ីអាគ្នេយ៍រំភើបចិត្តខ្លាំងមែនទែនពីព្រោះថាឥណ្ឌូនេស៊ីគឺជាប្រទេសបងធំអាស៊ានដែលមានទឹកមាត់ប្រៃនៅក្នុងការបញ្ចុះបញ្ចូល FIFA ស្របពេលដែលគេមើលឃើញថាបំណងរបស់អារ៉ាប៊ីសាអូឌីតទំនងមិនអាចទៅរួចឡើយពីព្រោះថាប្រទេសនៅក្នុងតំបន់មជ្ឈិមបូព៌ាគឺប្រទេសកាតាទើបតែរៀបចំព្រឹត្តិការណ៍កីឡាបាល់ទាត់នេះរួចនៅក្នុងឆ្នាំ2022តែវាខ្លាចទៅជារឿងដ៏គួរឲ្យសោកស្ដាយទៅវិញដែលនៅថ្ងៃទី19ខែតុលាឆ្នាំ2023នេះពោលគឺមួយសប្ដាហ៍ក្រោយពីការបង្ហាញបំណងជជែកពិភាក្សាគ្នារវាងអូស្ត្រាលីម៉ាឡេស៊ីសិង្ហបុរីនិងឥណ្ឌូនេស៊ីនៅពេលនេះសហព័ន្ធបាល់ទាត់ឥណ្ឌូនេស៊ីបែរជាប្រកាសគាំទ្រអារ៉ាប៊ីសាអូឌីតនៅក្នុងការដេញថ្លៃធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ FIFA World Cup ឆ្នាំ2034ទៅវិញបើយោងទៅតាមលោក Eric Tohi ដែលជាប្រធានសហព័ន្ធឥណ្ឌូនេស៊ីបានបញ្ជាក់ថាលោកគាំទ្រប្រទេសអារ៉ាប៊ីសាអូឌីតពេញទំហឹងក្នុងការដេញថ្លៃធ្វើម្ចាស់ផ្ទះពានរង្វាន់ព្រឹត្តិការណ៍ FIFA World Cup ឆ្នាំ2034ស្របពេលឥណ្ឌូនេស៊ីក៏នឹងត្រៀមខ្លួនសម្រាប់ការដេញថ្លៃបន្ទាប់ពីឆ្នាំ2034វិញគូជម្រាបផងដែរថា FIFA បានផ្ដល់ឱកាសសម្រាប់ប្រទេសនិងក្រុមប្រទេសដែលជាសមាជិកសហព័ន្ធដើម្បីផ្ញើលិខិតដេញថ្លៃរៀបចំព្រឹត្តិការណ៍ FIFA World Cup ឆ្នាំ2034ក្នុងពេលកំណត់នៅត្រឹមថ្ងៃទី31ខែតុលាឆ្នាំ2023នេះតើតើនឹងការផ្លាស់ប្ដូរការសម្រេចចិត្តរបស់ឥណ្ឌូនេស៊ីបានធ្វើឲ្យបំណងប្រាថ្នារបស់ប្រទេសតំបន់អាស៊ាននៅក្នុងការបានសិទ្ធិរៀបចំពានរង្វាន់កីឡាបាល់ទាត់ពិភពលោកឆ្នាំ2034និងជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្ររលាយអស់គ្មានសល់ហើយអ្នកគ្រប់គ្រងកីឡាបាល់ទាត់តំបន់អាស៊ានត្រូវរងចាំការដេញថ្លៃនៅឆ្នាំ2038ឬក៏ឆ្នាំ2042ឬក៏ឆ្នាំបន្តទៀតសូមអរគុណសម្រាប់ការទស្សនាហើយសូមកុំភ្លេចចុច Join Telegram Channel របស់ Sport Talk ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗប្រចាំថ្ងៃសូមអរគុណ។